បុណ្យចូលវសាសាស្មាព្រះពុទ្ធវេលាកំណត់បីខែតំរើបុណ្យចូលវសាសាសនាព្រះពុទ្ធវេលាកំណត់បីខែតំរើចាប់ពីមួយរោចអាសាទតទៅវសានរត់នៅខេត្តពីគួចាំចាប់ពីមួយរោចអាសាទតទៅវសានរត់នៅខេត្តពីគួចាំទីមួយភិក្ខុទាំងឡាយត្រាច់ចងខ្លាចក្រែងមិនល្អជន់លើដំណាំទីមួយភិក្ខុទាំងឡាយត្រាច់ចងខ្លាចក្រែងមិនល្អជន់លើដំណាំអ្នកស្រុករីគុណតែងឌីលមានកម្មទោសៈកើតនាំចិត្តល្អងកកអ្នកស្រុករីគុណតែងឌីលមានកម្មទោសៈកើតនាំចិត្តល្អងកកទីពីរភ្លៀងធ្លាក់ជោគជុំពេញដីលំបាកពេកក្រៃដំណើរត្រាច់ចោទីពីរភ្លៀងធ្លាក់ជោគជុំពេញដីលំបាកពេកក្រៃដំណើរត្រាច់ចោគង់ចាំវសាក្នុងវត្តទើបល្អបើទុះចេញចោមិនឆ្លងរាត្រីគង់ចាំវសាក្នុងវត្តទើបល្អបើទុះចេញចោមិនឆ្លងបុណ្យចូលវសាសាស្មាព្រះពុទ្ធវេលាកំណត់បីខែតំរើបុណ្យចូលវសាសាសនាព្រះពុទ្ធវេលាកំណត់បីខែតំ